ហេតុអ្វីរុស្ស៊ីប្រកាសដកថយចេញពីក្រុងយុទ្ធសាស្ត្រខឺសុនទង់ជាតិរុស្ស៊ីដែលបោះរវិជ្ជរវិជ្ជនៅតំបន់ខឺសុនតាំងពីប្រាំបីខែមកបានទម្លាក់ចុះពីទង់វិញហើយនៅព្រឹកថ្ងៃប្រហោះទី10វិច្ឆិកានេះនៃបតាមរូបភាពបង្ហោះក្នុងប្លុករុស្ស៊ីមួយដែលមានសិទ្ធិថតសកម្មភាពរបស់រុស្ស៊ីនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនការដកទ័ពចេញនេះប្រព្រឹត្តទៅជួនចំពេលមេដឹកនាំជាន់ខ្ពស់យោធាអាមេរិកប្រកា
ក្រុងជាបន្តបន្តហើយកំពុងតែឈានទៅយកដណ្ដើមបានក្រុងខេសុនមួយទៀតប្រកបទៅដោយយុទ្ធសាស្ត្រតែទាហានអ៊ុយក្រែនទំនងជាត្រូវការពេលវេលាច្រើនសប្តាហ៍ទៀតសូជីនីតទើបអាចដណ្ដើមគ្រប់គ្រងតំបន់និងចូលទៅដល់ទីក្រុងខេសុននេះបានទាំងស្រុង ពីព្រោះរុស្ស៊ីច្បាស់ជាត្រៀមលក្ខណៈពង្រីកជាតិផ្ទុះគ្រាប់មីនដើម្បីពន្យឺតនិងសម្លាប់កម្លាំងរបស់សត្រូវជាជាមិនខានមុននឹងចាក់ចេញទៅនិយាយអំពីការបាត់បង់កម្លាំងនេះបើតាមមន្ត្រីយោធាជាន់ខ្ពស់អាមេរិករុស្ស៊ីនិងអ៊ុយក្រែនបាត់បង់ដូចគ្នានិងក្នុងទំហំណាដែរសុំមិនចាឧត្តមសេនីយ៍ដែលជាអ្នកទទួលខុសត្រូវជាន់ខ្ពស់យោធាអាមេរិកម៉ាក់មីលី បានព្រមមានថារុស្ស៊ីក៏ដូចជាអ៊ុយក្រែនទំនងជាមិនអាចឈ្នះចាញ់គ្នាដោយប្រើកម្លាំងយោធាទេ បានបញ្ចប់សង្គ្រាមនេះបានលោកថាមានផ្លូវសម្រាប់ចាប់ផ្ដើមការចរចាហើយក៏ប៉ុន្តែសុជានិតជាថ្មីម្ដងទៀតនឹងសម្រាប់ពេលនេះលោកពូទីននៅតែឯកាខ្លាំងដដែលបន្ទាប់ពីមានភាពស្រពិចស្រពិលអស់ជាច្រើនខែនៅថ្ងៃនេះរុស្ស៊ីបានបញ្ជាក់ថាលោកពូទីននឹងមិនអញ្ជើញទៅចូលរួមនៅក្នុងជំនួបកំពូលជេ20នៅទីក្រុងបាលីប្រទេសឥណ្ឌូនេស៊ីដែលប្រព្រឹត្តទៅនៅសប្ដាហ៍ក្រោយពីថ្ងៃ
ប្រធានាធិបតីបារាំងម្នាក់តែប៉ុណ្ណោះដែលបន្តរក្សាទំនាក់ទំនងជាមួយនឹងលោកពូទីននិងបានប្រមានអំពីហានិភ័យនៃការដាក់លោកពូទីនឲ្យនៅឯកាឯចំណែកលោកប្រធានាធិបតីអាមេរិកជូបៃដិននិងលោកស៊ីជីនពីងនឹងមានវត្តមាននៅទីនោះដែរជាសរុបប្រមុខរដ្ឋាភិបាលនិងប្រមុខរដ្ឋចំនួន17នឹងចូលរួមនៅក្នុងជំនួបកំពូលនោះគឺជាការជួបប្រជុំដ៏សំខាន់បំផុតក្រោយសម័យកូវីដក៏ប៉ុន្តែវាប្រព្រឹត្តទៅក្នុងបរិបទពហុវិបត្តិសង្គ្រ